ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំអានការផ្សព្វផ្សាយពីផលអាក្រក់នៃថ្នាំជក់សេដ្ឋកិច្ចកម្ពុជាពឹងផ្អែកលើវិស័យកសិកម្មអាស្រ័យហេតុនេះហើយបានជារាជរដ្ឋាភិបាលយកចិត្តទុកដាក់យ៉ាងខ្លាំងលើការពង្រីកដំណាំឧស្សាហកម្មស្ទើរគ្រប់ទីកន្លែងគ្រួ ក្រសួងកសិកម្មក៏បានយកចិត្តទុកដាក់ផ្សព្វផ្សាយនិងពន្យល់ដល់កសិករឲ្យខំដាំដំណាំផ្សេងៗដែលបម្រើឲ្យឧស្សាហកម្មជាក់ស្ដែងកាលពីចុងខែមិថុនាឆ្នាំ2007កន្លងទៅនេះបុគ្គលិក មន្ទីរកសិកម្មខេត្តកំពង់ចាមបានចុះទៅសួរសុខទុក្ខប្រជាជនក្នុងស្រុកក្រូចឆ្មារដែលនិយមដាំដំណាំថ្នាំជក់តាំងពីយូរណាស់មកហើយ ជាមួយនេះដែរអស់លោកបានពន្យល់ពីផលអាក្រក់នៃការដាំដំដាំថ្នាំជក់ពួកគាត់បានពន្យល់ថាការដាំថ្នាំជក់ទាមទារពលកម្មខ្លាំងនៅនិងចំណាយប្រាក់ច្រើន សម្រាប់ទិញជីនិងថ្នាំសម្រាប់សត្វល្អិត ចំណែកផលទទួលបានមិនចំណេញប៉ុន្មានឡើយម្យ៉ាងទៀតអ្នកដាំថ្នាំជក់រងគ្រោះថ្នាក់ក្នុងការងារជាច្រើនដោយការប៉ះពាល់ថ្នាំសម្លាប់សត្វល្អិតល្អិតនិងការពុលដោយសារធាតុគីមីពុលនីកូទីនកុមារនិងមនុស្សពេញវ័យច្រើនទទួលរងគ្រោះដោយការជ្រាបចូលនៃនីកូទីនតាមស្បែកនៅនៅពេលពួកគេប៉ះពាល់ស្លឹកថ្នាំជក់ធ្វើឲ្យគេចង់ក្អួតឈឺក្បាលពិបាកដាំពិបាកដកដង្ហើមអស់កម្លាំងវិលមុខលាក់បន្ថែមលើនេះទៀតកសិករត្រូវកាប់បំផ្លាញព្រៃឈើយ៉ាងច្រើនដើម្បីដើម្បីយកមកសម្ងួត និងចំហុយស្លឹកថ្នាំដែលជាហេតុធ្វើឲ្យជាតិខាងជាតិខាត់បង ជាតិខាតបង់ ជាតិខាតបង់យ៉ាងច្រើន នៅទីបញ្ចប់គេបានណែនាំប្រជាកសិករឲ្យងាកមកដាំដំណាំកសិកសិឧស្សាហកម្មមានដំឡូងអំពៅល្ហុងខ្វងល្ហុងខ្វងស្វាយចន្ទីវិញ ព្រោះវាផ្ដល់ប្រាក់ចំណូលច្រើនជាងការដាំថ្នាំជក់ហើយមិនបង្កគ្រោះថ្នាក់តាក់ទៀតផងជំរាបលាបងប្អូនអ្នកទាំងអស់គ្នា។